focus តែដែរបែរថតកវត្តទេថតមនុស្សនៅក្រោមខ្ញុំកំពុងថតវីដេអូតែឥឡូវខ្ញុំថតប្លង់កវត្តហើយខ្ញុំស្លាយវីដេអូចុះក្រោមអូថតវីដេអូអូខេតាមដល់ហើយត្រៀមខ្លួនអូល្អណាស់ឥឡូវថតស្លឹកម្ដងហើយបានហើយរួយដៃបើថាតោលេជាប់ហើយចាប់ហើយតានិយាយចឹងអង្គវត្តកសាងឡើងដោយអ្នកណាចង់សួរថាផ្ដៅកំណត់កសាងដោយស្ដេចអង្គដាមែនត្រូវហើយតាបើតាមខ្ញុំគិតមិនខុសទេគឺអង្គវត្តគឺជប់ឡើងដោយទេវតាទេវតាស្អីយើងអត់ឯកភាពទេចោះយើងគ្រាន់តែសន្និដ្ឋានតាអង្គវត្តមិនមែនជប់ដោយទេវតាទេគឺកសាងឡើងដោយស្ដេចសូរ្យវរ្ម័នទី2ហើយចាប់ផ្ដើមកសាងនៅសតវត្សទី12ហើយចុះតាការដែលគេកសាងនេះគេប្រើម៉ាស៊ីនឬក៏ប្រើមនុស្សទៅមនុស្សណាធ្វើកើតវិញគេប្រើម៉ាស៊ីនណាចេះតែនិយាយហ្មងសម័យបុរាណសតវត្សទី12មានម៉ាស៊ីនមកពីណាអូយើងនឹកឃើញហើយនឹកឃើញអីគេសង្ស័យអេលៀនមកជួយធ្វើមិនដឹងជាស្អីវាទេអូយវាបែបអេលៀនអេរ៉ូលូតស្អីទេនិយាយទៅការកសាងនេះគឺបង្ហាញថាវិស្វករសម័យបុរាណគឺថាមានជំនាញវិចិត្រសិល្បៈខ្ពស់ក្នុងខ្លួនអូដល់ពេលអញ្ចឹងទៅដូចបាក់យល់ដែរដល់សម័យបុរាណប្រកែធ្វើវិញដល់សម័យនេះធ្វើអត់បានត្រូវហើយវិស្វករសម័យនោះគឺមិនធម្មតាទេហើយឥឡូវនេះគឺថាពិភពលោកគេស្ញើសរសើរគេថាអង្គរវត្តពិតជាអស្ចារ្យគ្មានពីរលើលោកអូយអស់កម្លាំងដាក់ខារ៉ាបាវតិចសិនវ៉ាជាតិបោះផាត់តាតិចទៀតឡើងទៅរង្វាន់ហើយព្រោះលើព័ត៌មានគេផ្សាយថាខាងរដ្ឋាភិបាលគេនឹងបិទមិនអោយដាក់រង្វាន់នៅក្នុងភេសជ្ជៈឬក៏ស្រាបៀរទៀតទេច្បាស់អត់ខ្ញុំមិនច្បាស់ទេឃើញគេแชร์ព័ត៌មាននេះទោះបីជាពិតឬមិនពិតក៏ដោយតែសំខាន់ណាស់តាមិនផាត់ខារ៉ាបាវដើម្បីតាមរង្វាន់ណាគឺផាត់ខារ៉ាបាវដើម្បីជំនួយខួរក្បាលជំនួយស្មារតីសម្រាប់ការងារនិយាយយូរតែតោះហៅបាយខ្ញុំក៏ហៅដែរបើចឹងទៅហៅបោកទេពួកឯងមកដល់គ្នាទៅហៅបាយបាទសូមអបអរសាទរស្ថិប្រាក់លានថ្មីស្លាងរបស់ភេសជ្ជៈពើកម្លាំងខារ៉ាបាវម្ចាស់រង្វាន់ទឹកប្រាក់125លានរៀលខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យ